នោះស្នូបាត់នោះឡាននេះឡានមែនបងនេះឡានអត់បានទេរត់បាត់ហើយបង នេះនេះ ឡានទៀត ម៉ែបងហើយថានៅទីមកភ្នំហ្នឹងគាត់ជួយនៅមួយ ផុតហើយនោះងំណាបាទបាទអូយពីគាត់នោះបបីកូនមិន បាទសូមអនុញ្ញាតនឹងគ្រប់ជំរាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងទទួលស្នានៅការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន L1 TV News ជាទីគោរពផងដែរបាទនៅវេលាគឺម៉ោង2:29នាទីអាយុរំលងអត្រាតបាទឈានចូលនៅថ្ងៃទី27ខែឧសភាឆ្នាំ2025នេះតែម្ដងបាទខ្ញុំបាទ Air18 សហការី L1 TV កំពុងតែមានវត្តមានបាទនៅតាម បាទផ្លូវ8ជា4នៅស្ពានវត្តភ្នំនេះតែម្ដងប្រិយមិត្តយើងបាទដោយយើងទទួលបាននៅករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តអាផាតបាទជាមួយនឹងម៉ូតូនិចបណ្ដាលឲ្យយុវជន2នាក់បឋមដែលយើងទទួលបានហ្នឹងគឺរងរបួសម្នាក់ហើយម្នាក់ទៀតហ្នឹងលើថាបិទភ្នែកប្រិយមិត្តយើងបាទអញ្ចឹងបាទជួយ share ទាំងអស់គ្នាដើម្បីឲ្យរថយន្តសមួយបាទចេញមកបន្ទាន់ផងដែរប្រិយមិត្តយើងបាទហើយទីតាំងនេះគឺនៅបាទផ្លូវ100 បាទផ្លូវ106ប្រិមត្តយើងបាទផ្លូវ106កែងនឹងផ្លូវនរោត្តមនេះតែម្ដងដែលស្ថិតនៅក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញនេះតែម្ដងប្រិមត្តយើងបាទឥឡូវជុំវិញករណីនេះគឺបកការញាប់អាខ្លាំងមែនទែនប្រិមត្តយើងបាទហើយសូមអធិស្ឋានមែនទែនដោយសារស្ថានភាពបាទនោះគឺសិតតែឈាមតែម្ដងប្រិមត្តយើងបាទអធិស្ឋានមែនទែនបាទហើយនេះគឺបាទរាយប៉ាយអស់ហើយបាទតែកតិចកទីនៅរថយន្តណាប្រិមត្តយើងបាទនេះកតិចកទីរថយន្តបាទហើយនោះម៉ូតូគឺឡើងខឺណាប្រិមត្តយើងបាទមិញហ្នឹង បាទទោមុខខ្ញុំស្រស់ស្រស់តែម្ដងប្រិមត្តយើងបាទផ្លោងដូចស្អីចឹងប្រិមត្តយើងបាទបាទនេះម៉ូតូម៉ាក់បាទនិចប្រិមត្តជនយើងបាទនេះម៉ូតូម៉ាក់និចបាទនេះខ្ទេចអស់អាលីងហើយប្រិមត្តជនយើងបាទហើយនេះកាងមុខរថយន្តណាបាទនេះបាទនេះកាងមុខរថយន្តប្រិមត្តយើងបាទអាកាងមុខរថយន្តបាទហើយនេះផ្លាកលេខម៉ូតូប្រិមត្តយើងនេះបាទផ្លាកលេខម៉ូតូនិចពណ៌សបាទបើពាក់ផ្លាកលេខភ្នំពេញ1 JQ 62និង30បាទភ្នំពេញ1 JQ 62និង30ប្រិមត្តយើងបាទគឺរងរបួសធ្ងន់បាទយើងអត់ដឹងថាយ៉ាងម៉េចទេប្រិមត្តយើងបាទគឺធ្ងន់មួយនោះបាទគឺកំពុងតែដេកនោះបាទហើយភ្លាមភ្លាមក៏កម្លាំងសមត្ថកិច្ចបាទមូលដ្ឋានក៏លោកក៏ចុះមកដល់នៅទីតាំងភ្លាមភ្លាមនេះផងដែរប្រិមត្តយើងបាទជួយ share ទាំងអស់គ្នាបាទហើយរថយន្តសមួយបាទគឺអត់ទាន់មកដល់នៅទីតាំងខាងលើទេបាទអញ្ចឹងមកជួយ share ឲ្យរថយន្តសមួយបានឃើញផងបាទហើយម្នាក់ទៀតនោះយើងអត់ទាន់ដឹងថាយ៉ាងម៉េចទេប្រិមត្តយើងបាទយើងអត់ទាន់ដឹងថាបិទភ្នែកឬមួយក៏នៅមានសង្ឃឹមអាចនឹងសង្គ្រោះបានណាបាទយើងអត់ទាន់ដឹងទេបាទដែលបឋមពីបាទអាអ្នកដែលនៅនេះមិញហ្នឹងបាទគឺគាត់ប្រាប់ថាបិទភ្នែកឲ្យប្រិមត្តយើងបាទភាសាបាគូបែកអាឈាមខ្លាំងហូរមែនតើប្រិមត្តយើងនោះបាទអញ្ចឹងជួយ share ចែករំលែកទាំងអស់គ្នាបាទហើយរថយន្តសមួយបាទគឺសូមមេត្តាមកលឿនប្រញាប់តិចមកប្រិមត្តយើងបាទនេះតិចអស់ហើយបាទគឺនិចក្រោះប្រិមត្តយើងបាទនិចអានេះនិចក្រោះនិចធូ នេះ អានេះអានេះនិចក្រោះនិចធូ បាទ និចក្រោះនិចធូអានេះហ៎ អាហ្នឹងនិចទេដែរតែនិចទេមានដឹងនិច បាទ អីទេ បាទដូចជាបាទនិចក្រោះហើយប្រិមត្តយើងបាទមើលដៃចកោតបាទបើដឹងឲ្យជួយ comment ប្រាប់ផងបាទនេះដាក់ខ្ទេចអស់អាលីងហើយប្រិមត្តយើងបាទបាទប៉ាងមនុស្សដូចស្លៃអញ្ចឹងប្រិមត្តបាទហើយនេះកតិចកទីរបស់គាត់បាទមានតាំងស្បែកជើងមានថង់អីបាទមានកបោបមានអីទៀតប្រិមត្តយើងនេះបាទនេះប្រិមត្តយើងបាទគឺថង់មួកកបោបអីហ្នឹងបាទគឺរាយប៉ាយអស់ពេញផ្លូវតែម្ដងប្រិមត្តយើងបាទហើយរថយន្តបាទហើយមុនហ្នឹងបន្តិចហ្នឹងបាទគឺប៉ះពីហើយបាទគឺគាត់ដល់បចង់បន្តដំណើរឬមួយក៏យ៉ាងម៉េចទេព្រោះប្រិមត្តយើងបានទៅដល់មុខនោះបានគាត់ឈប់នោះប្រិមត្តបាទគឺប្រភេទរថយន្តអាផាតពណ៌ខ្មៅប្រិមត្តយើងបាទហើយទីទៀតយើងនឹងទៅបាទបង្ហាញនៅរថយន្តទាំងអស់គ្នាប្រិមត្តយើងបាទហើយកម្លាំងសមត្ថកិច្ចមូលដ្ឋានគឺលោកបានមកដល់នៅទីតាំងខាងលើនេះហើយប្រិមត្តយើងបាទបាទជួយតាក់ទងឡើងពេលឲ្យថែមទៀតបងណាមិញតាក់ទងហើយមួយសាហើយបាទ បាទបុកភ្លាមរថយន្តគឺអត់ព្រមនៅឈប់នៅត្រង់ចំណុចកន្លែងកាត់ហេតុទេបាទគឺបន្តដំណើរទៅដល់នោះបានឈប់ប្រិមត្តយើងបាទបាទនោះប្រិមត្តយើងបាទគឺរថយន្តអាផាតនៅខាងមុខនោះបាទបាទហើយយើងអត់ទាន់ដឹងថាអាគាត់បាទបំរុងនឹងបើករថគិចឬមួយក៏យ៉ាងម៉េចទេមិញហ្នឹងបាទគឺគាត់ឲ្យបុកផាងភ្លាមនៅត្រង់ចំណុចហ្នឹងហើយបាទគឺគាត់បន្តដំណើរមកដល់ត្រង់ចំណុចខាងមុខនេះបានឲ្យពួកយើងបាទ តាមមកបានគាត់ប្រាប់ថាបាទគាត់ឈប់អាយគៀនទេដើម្បីនេះទេប្រិមត្តយើងបាទឈប់អាយគៀនក៏ចោះទៅមើលទេបាទ អូយមកឲ្យបងសមាជិកបងមកឲ្យអអឡានប៉ែតនេះមកនេះបាទបាទបាទអរគុណច្រើនបងបាទប្រិមិត្តយើងបាទឥឡូវគឺបាទយើងទៅមើលខាងនោះសិនបាទនោះរថយន្តសមួយមកដល់ហើយបាទហើយមើលនេះសិនបាទប្រិមិត្តយើងគឺរថយន្តសមួយរបស់មន្ទីរពេទ្យបាទបាទរថយន្តសមួយរបស់មន្ទីរពេទ្យអង្គឌួងបាទមកដល់នៅទីតាំងខាងលើនេះហើយ សង្កាត់យើងកាន់វត្តភ្នំ សង្កាត់វត្តភ្នំ កាន់វត្តពេញបាទ បាទ អាមកលឿងបី បាទអប្រិមត្តជនយើងបាទអូយបាទហើយទីទៀតយើងអត់បាទនឹងទៅបង្ហាញរថយន្តទាំងអស់គ្នាប្រិមត្តយើងបាទហើយយើងអត់ទាន់បាទយើងចង់ដឹងចាំមើលទីទៀតយើងទៅសាកសួរខាងគ្រូពេទ្យបាទយើងចង់ដឹងថាអបាទអ្នករបួសពីរអ្នកហ្នឹងតាបាទមួយបាទមួយជាដែកដេកបាទស្ដោកនោះបាទហើយគាត់យ៉ាងម៉េចអាការៈគាត់ណាបាទបាទហើយទីតាំងសូមបញ្ជាក់ភាសាទៀតគឺនៅតាមបណ្ដោយផ្លូវ106បាទកែងនឹងផ្លូវនរោត្តមអីតាមដងស្ថិតនៅក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញបាទហើយខាងសមត្ថកិច្ចក៏បានបញ្ជាហើយបាទម្ចាស់រថយន្តខាត់បានហើយប្រិមត្តយើងបាទ គណៈពលាម៉ោងបាទ2:30នាទីរំលងអត្រាបាទឈានចូលឆ្នាំ7ខែឧសភាឆ្នាំ2025ខ្ញុំបាទអ៊ីរួមกับក្រុមការងារមានអវត្តមានបាទនៅក្នុងកម្មបាទ បាទហើយឥឡូវយើងមើល បាទសង្កាត់អវត្តភ្នំហើយរបស់យើងខណ្ឌដូនពេញអញ្ចឹងណាបើដើម្បី ដូនពេញ បាទករណី លោកគ្រូជួយត្រួតពិនិត្យមើលមួយលោកគ្រូអាយ៉ាងម៉េចអីគ្រូធ្ងន់ជាងគេលោកគ្រូជួយមើលទីមួយលោកគ្រូអាគាត់យ៉ាងម៉េចអីលោកគ្រូមើលមកលោកគ្រូណាគ្រូផុតហើយលោកគ្រូបាទប្រិមិត្តយើងបាទគឺផុតមួយហើយប្រិមិត្តបាទចូលរួមសោកស្ដាយផងប្រិមិត្តនេះបាទបាទគឺស្លាប់មួយហើយបាទមួយទៀតហ្នឹងគឺរករបួសធ្ងន់ប្រិមិត្តយុវជនយើងបាទហើយតាមការបញ្ជាក់របស់ខាងលោកគ្រូពេទ្យបាទគឺគាត់បានត្រួតពិនិត្យមើលហើយហើយបាទគឺគាត់នេះហើយប្រិមិត្តយើងបាទចូលរួមមកសោកស្ដាយផងបាទប្រិមិត្តបាទហើយនឹងចូលរួមរំលែកទុកយ៉ាងក្រៀមក្រំផងដែរបាទបាទនេះប្រិមិត្តយើងបាទគឺម៉ូតូរបស់គាត់នេះគឺអានិចក្រោះបាទពណ៌សប្រិមិត្តយើងបាទហើយទិសដៅដែលគាត់ធ្វើដំណើរហ្នឹងគឺទិសដៅពីបាទត្បូងទៅជើងប្រិមិត្តយើងបាទពីត្បូងទៅជើងរីឯរថយន្តហ្នឹងទិសដៅពីកាត់មកលិចប្រិមិត្តយើងបាទមកដល់ត្រង់ចំណុចផ្លូវ8ជា4ហ្នឹងបាទគឺបុកពេញលំហឹងតែម្ដងបាទគឺរថយន្តមកត្រង់បាទគឺបុកឲ្យពេញលំហឹងមកប៉ើងមនុស្សមួយបាទនោះហោះស្ទួយបាទដែលម្នាក់ដែលគាត់បានស្លាប់ណាប្រិមិត្តយើងបាទគឺប៉ើងហោះទៅតែម្ដងបាទហើយនៅម្នាក់ទៀតនេះគឺខ្ទាតជាមួយម៉ូតូបុកជាមួយនឹងអាខឿននេះប្រិមិត្តយើងបាទដោយសារគាត់បានមួកសុវត្ថិភាពប្រិមិត្តយើងបាទគុំអីអត់ទាន់ដឹងថាទៅជាយ៉ាងណាទេប្រិមិត្តយើងបាទគឺបានមួកសុវត្ថិភាពបាទហើយឥឡូវនេះគឺគាត់អាចដឹងស្លាប់ហើយបងស្លាប់ហើយ វត្តភ្នំអី ស្កាត់វត្តភ្នំឲ្យស្កាត់វត្តភ្នំ វត្តភ្នំ បាទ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 ប្រិមិត្តយើងបាទឥឡូវនេះគឺបាទនេះអ្នករបួសបាទអ្នករបួសគឺគាត់បានពាក់មួកសុវត្ថិភាពណាប្រិមិត្តយើងបាទតឹងម៉ូតូទៅមនុស្សបាទគឺបោកជាមួយនឹងអាខឿនបាទនៅអាខាងមុខនេះតែម្ដងបាទហើយរីឯម្នាក់ទៀតនោះគឺអង្គុយក្រោយនោះប្រិមិត្តបាទគឺហោះផ្លោងទៅបោកតែម្ដងប្រិមិត្តយើងបាទឥឡូវតាមការបញ្ជាក់របស់លោកគ្រូបាទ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 តាមការបញ្ជាក់របស់លោកគ្រូគឺគាត់បានបញ្ជាក់ហើយបាទម្នាក់ដែរនោះបាទគឺស្ដោកអត់ដឹងខ្លួននោះឥឡូវគឺបានស្លាប់ហើយប្រិមិត្តយើងបាទបាទចូលរួមរំលែកទុកផងដែរប្រិមិត្តយើងបាទហើយនេះបាទត្រង់ចំណុចបាទនេះបាទបុកឲ្យត្រង់ចំណុចហ្នឹងមិញហ្នឹងបាទអប៉ើងហោះដូចសលៃចឹងប្រិមិត្តយើងនេះបាទត្រង់ចំណុចដែរបាទសមត្ថកិច្ចឈរនេះប្រិមិត្តយើងបាទបាទពងអង្គុយបាទហើយឥឡូវគឺបាទម្នាក់ដែលរងរបួសនោះគឺខាងលោកគ្រូពេទ្យកំពុងតែធ្វើការបាទរុំនិងធ្វើការខាត់ឈាមសិនបាទបាទធ្វើការខាត់ឈាមសិនដោយសារបាទគឺគាត់បាទរងរបួសក្បាលផងបាទត្រូវដៃផងប្រិមត្តយើងបាទធ្ងន់មែនតើបាទហើយឥឡូវគឺខាងគ្រូពេទ្យកំពុងតែធ្វើការបាទរុំរបួសឲ្យសិនបាទនឹងខាត់ឈាមកុំឲ្យហូរទៀតណាបាទនោះបាទប្រិមត្តយើងបាទចឹងក៏សូមមេត្តាបាទបើកបរដែលមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទនេះការបើកបរប្រហែសរបស់យើងណាប្រិមិត្តយើងបាទ ដោយអាផ្លូវ8ជា4បាទយើងមិនប្រអង្គបាទមិនទុកសិទ្ធិអត្តភាពឲ្យគ្នាបាទមួយលឿនហើយបាទមួយទៀតលឿនដែរបាទហើយឥឡូវយើងឃើញជាក់ស្ដែងប្រិមិត្តយើងបាទនោះបាទគួរអាណោធមមែនតើបាទគឺអត់ស្លាប់មួយហើយប្រិមិត្តយើងបាទនោះអូយបាទប្រិមិត្តយើងបាទហើយឥឡូវនេះគឺខាងគ្រូពេទ្យកំពុងតែរុំរបួសឲ្យហើយប្រិមិត្តបាទនោះអ្នកដែររបួសណាបាទបាទនេះគឺមួកក្លុបរបស់គាត់នេះបាទប្រិមិត្តយើងមកគឺគាត់អត់ពាក់មួកបាទបើគាត់ពាក់មួកប្រិមិត្តយើងបានអត់អីនេះបាទបើអត់មួកមិនដឹងទៅបាទយ៉ាងណាទេនេះប្រិមិត្តយើងបាទគឺគាត់អត់ពាក់មួកប្រិមិត្តយើងបាទ មានរបបផ្សេងទៅនោះទេតមកដល់ក្នុងសាលាចោល ហើយយកអត់តដឹងទេបាទបាទនោះមានទាំងកបោបាទមានទាំងគ្រឿង make up គ្រឿងអីបាទរបស់នារីទៀតបាទយើងអត់តដឹងថាគាត់ចេញពីណាទៅណាបន្តទៀតទេណាបាទហ្នឹងយើងបាទយើងអត់ដឹងទេបាទហ្នឹងដោយសារបាទយើងដឹងដឹងតែត្រឹមដោយម៉ូតូគាត់គឺធ្វើដំណើរបាទពីអត់ខាងនេះមកប្រិមត្តយើងបាទគឺពីបាទគឺពីត្បូងបាទពីត្បូងទៅជើងប្រិមត្តយើងបាទបើកបរក្នុងស្ថានភាពបាទយើងលឿនគួរសមដែរប្រិមត្តយើងមិញហ្នឹងបាទហើយរថយន្តហ្នឹងគឺទិសដៅមកត្រង់បាទបុកចំត្រង់អាចំណុចដែលខ្ញុំឈរនេះប្រិមត្តយើងបាទនេះត្រង់ចំណុចដែលខ្ញុំឈរនេះបាទប៉ើងបាទទាំងម៉ូតូទាំងមនុស្សនោះប៉ើងបាទនោះអ្នកអង្គុយក្រោយនោះអត់មួកទេបាទគឺគាត់ធ្ងន់ជាងគេនោះប្រិមត្តយើងហោះទៅបោកដល់ហ្នឹងតែម្ដងប្រិមត្តយើងបាទហើយឥឡូវគឺខាងគ្រូពេទ្យគាត់បញ្ជាក់ឲ្យគឺគាត់បាទបានផុតហើយប្រិមត្តយើងបាទអត់មានតែចូលរួមរំលែកទុកទេបាទយើងអត់ទាន់ដឹងថាគាត់មានឈ្មោះមានអីយ៉ាងម៉េចទេបាទហើយនេះផ្លាកលេខម៉ូតូគាត់បាទហើយបើសិនជាបាទយើងមើលទៅបាទម៉ូតូអនិចបាទអនិចក្រោះប្រិមត្តយើងនេះផ្លាកលេខបាទមើលតាមផ្លាកលេខទៅយើងស្គាល់ហើយបាទយើងអាចមកទីតាំងកន្លែងកហេតុនេះតែម្ដងនេះប្រិមត្តយើងមកភ្នំពេញ1 JQ 62និង30ប្រិមត្តយើងនេះបាទចឹងបើសិនជាឃើញតាមផ្លាកលេខម៉ូតូបាទគឺអាចមកមើលគាត់នៅផ្លូវបាទកែង106វិញនឹងបាទចិត្តវត្តភ្នំតែម្ដងប្រិមត្តយើងបាទគឺចិត្តវត្តភ្នំតែម្ដង លោកជិះម៉ូតូនឹកធឺ បាទហើយឥឡូវគឺអ្នករងរបួសគឺខាងគ្រូពេទ្យបញ្ជូនទៅមន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ហើយប្រិមត្តយើងបាទបាទនេះខាងអ្នករបួសប្រិមត្តយើងបាទគឺរថយន្តសមួយរបស់មន្ទីរពេទ្យអង្គឌួងបាទគឺគាត់ដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យហើយប្រិមត្តយើងបាទអ្នករបួសបាទរីឯអ្នកស្លាប់នោះប្រិមត្តយើងបាទអូយគួរអនាថធំមែនតើបាទឥឡូវយើងបាទទទួលសនានៅបាទខាងរថយន្តទាំងអស់គ្នាប្រិមត្តយើងបាទនេះនោះបាទរថយន្តនៅខាងមុខហ៎បាទបាទដល់កឲ្យប្រិមត្តជនយើងបាទនេះប្រិមត្តជនយើងបាទឲ្យយើងមកមើលនៅរថយន្តវិញបាទគឺរថយន្តអាផាតបាទបាទនេះប្រិមត្តជនយើងបាទគឺប្រភេទរថយន្តអាផាតបាទពណ៌ខ្មៅប្រិមត្តបាទនេះបាទដល់កនេះបាទកាងខាងមុខផ្លាកលេខហ្នឹងបាទគឺធ្លាក់នៅជាប់ម៉ូតូនៅប្រិមត្តយើងនេះខ្ទេចអស់ហើយមកចំហៀងខាងមុខបាទយើងឃើញនេះបាទខ្ទេចអស់មកចំហៀងខាងមុខឲ្យប្រិមត្តយើងធ្លាក់ចង្គៀងធ្លាក់អីអាណែអាណងហើយបាទនេះប៉ះពេញចំហឹងតែម្ដងបាទបុកចំមិញប្រិមត្តយើងនេះបាទគឺបុកអត់ចំមិញហ្នឹងបាទពេញចំហឹងតែម្ដងនេះបាទនេះប្រិមត្តយើងបាទទាំងបាទប៉ើងឲ្យពីរនាក់ទៅតែម្ដងប្រិមត្តយើងនេះបាទចង្គៀងធ្លាក់តិចទីអស់ហើយនេះប្រិមត្តយើងបាទហើយយើងទៅមើលនៅផ្លាកលេខខាងក្រោយបាទហើយឲ្យតកង់រថយន្តហ្នឹងបាទគឺសមត្ថកិច្ចគាត់យកទៅអប៉ោះបាទវត្តភ្នំហើយប្រិមត្តយើងបាទបើឲ្យសាកសួរបន្ថែមទៀតនៅអកដីខាងលើនេះនេះផ្លាកលេខរថយន្តបាទគឺអាផាតពណ៌ខ្មៅដែលបំពាក់ផ្លាកលេខភ្នំពេញ 2BB 37និង95បាទភ្នំពេញ 2BB 37និង95បាទតកង់រថយន្តរត់រួចទេបាទសមត្ថកិច្ចនាំមកទៅប៉ុស្តិ៍បាទវត្តភ្នំហើយប្រិមត្តយើងបាទតកង់រថយន្តអត់បើកបរដល់ជនជាតិខ្មែរទេបាទហើយបាទពេលគាត់បុកហើយហ្នឹងបាទគឺគាត់អត់ឈប់នៅកន្លែងនោះទេប្រិមត្តយើងបាទមិនដឹងថាគាត់អមរងនឹងបើករត់ឬមួយក៏យ៉ាងម៉េចទេ បាទដល់ពេលឃើញយើងបាទឃើញយើងអត់តាមមកបាទមកបាទបាទមកឈប់អែបគៀននេះថាគាត់ឈប់ទេប្រិមត្តយើងបាទអាហ្នឹងអត់ទាន់ដឹងអាយ៉ាងម៉េចទេបាទទុកឲ្យខាងសមត្ថកិច្ចជំនាញគឺលោកឲ្យធ្វើការតាមសន្តិវិធីតែម្ដង ស្លាប់អត់វិញណាអូខេ ស្លាប់មួយបងរបួសមួយ អត់ឡានទៅចឹង បានប្រិមត្តជនយើងបាទហឹមបាទហើយឥឡូវយើងឃើញហើយបាទកំពុងតែបកកការញាក់ផ្អើលខ្លាំងមែនតែនដែរអឺបាទនៅត្រង់ចំណុចដែលអបុកនោះប្រិមត្តយើងបាទគឺស្លាប់មួយហើយប្រិមត្តជនយើងបាទហឹមបាទហើយទីតាំងខ្ញុំសូមបញ្ជាក់មួយសាកទៀតគឺនៅតាមបណ្ដោយផ្លូវ106បាទកែងនឹងផ្លូវបាននរោត្តមតាមម្ដងស្ថិតនៅក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញនេះតាមម្ដងបាទ បាទឥឡូវគឺអត់មានទីដាក់ប្រិមត្តយើងមកយើងធ្វើការបញ្ចប់ការផ្សាយតែប៉ុណ្្នឹងដែររាល់ពាក្យពេចន៍កំហុសខុសឆ្គងអកែបកាកន្លែងណានេះនិយាយទៅមិនសមរម្យនិងសូមកាន់តែអភ័យទោសផងដែរបើសិនជាមានអ្វីបន្ថែមទៀតបាទខ្ញុំបាទ Air18 សការីអវ៉ាន់ធីវីនឹងធ្វើការអាប់ដេតជុំវិញអករណីខាងលើនេះទៀតបាទសូមអរគុណនិងសូមគោរពលា។